Direction ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកមេរៀន Phrasal Verb sleep over មកបង្រៀនអ្នក Sleep over មានន័យថាយើងទៅដេកផ្ទះអ្នកដទៃមួយយប់ពីរយប់តើឥឡូវយើងទៅមើលឧទាហរណ៍ដែលប្រើឃ្លានេះទាំងអស់គ្នាឧទាហរណ៍ទី1 Lena, do you want to sleep over at my house? Lena គឺជាឈ្មោះ Lena. Do you want to មានន័យថាតើអ្នកចង់Sleep over មានន័យថាទៅដេកនៅផ្ទះអ្នកដទៃ At my house មានន័យថានៅផ្ទះខ្ញុំ Lena, do you want to sleep over at my house? Lena តើឯងចង់ទៅដេកផ្ទះខ្ញុំមួយយប់ដែរឬទេ Lena, do you want to sleep over at my house? តើយើងទៅមើលឧទាហរណ៍បន្ទាប់ Mom, can Lena sleep over tomorrow? Mom មានន័យថាម៉ាក់ Can Lena sleep over tomorrow? Tomorrow មានន័យថាថ្ងៃស្អែក Can Lena sleep over tomorrow? មានន័យថាតើ Lena អាចមកដេកផ្ទះមួយយប់បានដែរឬទេ Mom, can Lena sleep over tomorrow? Mom តើស្អែកនេះ Lena អាចដេកផ្ទះយើងបានដែរឬទេ Mom, can Lena sleep over tomorrow? My mom will not let my friends sleep over at our house, but she allows me to sleep over at theirs. My mom មានន័យថាម៉ាក់របស់ខ្ញុំ will not let my friends sleep over at our house មានន័យថាគាត់មិនអនុញ្ញាតឲ្យមិត្តរបស់ខ្ញុំនឹងមកដេកផ្ទះពួកយើង But ប៉ុន្តែ she គាត់ allows me មានន័យថាអនុញ្ញាតឲ្យខ្ញុំ to sleep over at theirs. Theirs នៅក្នុងប្រយោគនេះសំដៅទៅលើ their house មានន័យថាផ្ទះរបស់ពួកម៉ាក់ខ្ញុំមានន័យថាគាត់អនុញ្ញាតឲ្យខ្ញុំនឹងទៅដេកនៅផ្ទះពួកម៉ាក់របស់ខ្ញុំប៉ុន្តែគាត់មិនឲ្យពួកម៉ាក់ខ្ញុំនឹងមកដេកផ្ទះពួកខ្ញុំនោះទេ My mom will not let my friends sleep over at our house, but she allows me to sleep over at theirs. ម៉ាក់របស់ខ្ញុំមិនអនុញ្ញាតឲ្យមិត្តភក្តិខ្ញុំដេកផ្ទះខ្ញុំនោះទេប៉ុន្តែគាត់អនុញ្ញាតឲ្យខ្ញុំទៅដេកផ្ទះមិត្តរបស់ខ្ញុំ My mom will not let my friends sleep over at our house, but she allows me to sleep over at theirs. At what age does your mom let you sleep over at your friend's house? At what age មានន័យថាតើអាយុប៉ុន្មានទៅ Does your mom ដែលម៉ាក់របស់អ្នក let you sleep over Let you sleep over មានន័យថាអនុញ្ញាតឲ្យអ្នកទៅដេកផ្ទះគេមួយយប់ឬក៏ពីរយប់ At your friend's house At your friend's house មានន័យថានៅផ្ទះមិត្តរបស់អ្នក At what age does your mom let you sleep over at your friend's house មានន័យថាតើអ្នកមានអាយុប៉ុន្មានទៅនៅពេលដែលម៉ាក់របស់អ្នកអនុញ្ញាតឲ្យអ្នកទៅដេកផ្ទះមិត្តភក្តិរបស់អ្នក At what age does your mom let you sleep over at your friend's house? I love sleeping over at my cousin's house. I មានន័យថាខ្ញុំ love មានន័យថាចូលចិត្តខ្លាំង sleeping over at my cousin's house មានន័យថាទៅដេកផ្ទះជីដូនមួយខ្ញុំ I love sleeping over at my cousin's house មានន័យថាខ្ញុំចូលចិត្តទៅដេកផ្ទះបងប្អូនជីដូនមួយខ្ញុំមួយយប់ពីរយប់ I love sleeping over at my cousin's house. Lena's dad said her friends could sleep over. Lena's dad មានន័យថាប៉ារបស់ Lena said មានន័យថាបាននិយាយថាឬក៏ថា her friends មានន័យថាមិត្តភក្តិឬក៏ពួកម៉ាក់របស់នាង could sleep over មានន័យថាអាចមកដេកផ្ទះនាងបាន Lena's dad said her friends could sleep over មានន័យថាប៉ា Lena អនុញ្ញាតឲ្យនាងនាំមិត្តភក្តិរបស់នាងមកដេកផ្ទះ
Lena's dad said her friends could sleep over. I'm going to ask my mom if I can invite my friends to sleep over for my birthday. I'm going to មានន័យថាខ្ញុំនឹងធ្វើអ្វីមួយ I'm going to ask មានន័យថាខ្ញុំនឹងទៅសួរ my mom មានន័យថាម៉ាក់របស់ខ្ញុំ if មានន័យថាបើសិនជា I មានន័យថាខ្ញុំ can invite មានន័យថាអាចអញ្ជើញ my friends មានន័យថាមិត្តរបស់ខ្ញុំ to sleep over នាំមកដេកផ្ទះលេង for my birthday សម្រាប់ថ្ងៃខួបកំណើតរបស់ខ្ញុំ I'm going to ask my mom if I can invite my friends to sleep over for my birthday ឃ្លានេះគេចាំមានន័យថាខ្ញុំទៅសួរម៉ាក់ខ្ញុំសិនបើសិនជាគាត់អនុញ្ញាតឲ្យខ្ញុំនាំមិត្តភក្តិខ្ញុំមកដេកមួយយប់ពីរយប់នៅថ្ងៃខួបកំណើតរបស់ខ្ញុំ I'm going to ask my mom if I can invite my friends to sleep over for my birthday. Have you ever slept over at a friend's house? Have you ever មានន័យថាតើអ្នកដែលធ្លាប់ slept over មានន័យថាដេកមួយយប់នៅផ្ទះអ្នកដទៃ at a friend's house មិត្តរបស់អ្នកផ្ទះមិត្តរបស់អ្នក Have you ever slept over at a friend's house តើអ្នកដែលធ្លាប់ទៅដេកផ្ទះមិត្តរបស់អ្នកដែរឬទេ Have you ever slept over at a friend's house មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear phrasal verb sleep over នាងខ្ញុំបាននៅឡើយសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye